ជាមិនស្គាល់ចិនអ្នកណាខុសអ្នកណាលះការពិតនៅក្នុងចិត្តមិនចាំបាច់ពោលស្រាយពុកពីណាបែកកូនមិនបាក់តែក៏ស្គាល់តែក៏ស្គាល់មិនឆ្លើយអូនធ្វើនេះគឺមានចិត្តបត់ហើយត្រូវបោះស្រាយផងចាំស្ដាប់ហើយផងយល់នេះមលបងឆ្កត់ឬក៏ដល់ពេលអ្នកថ្មីហើយដល់ពេលដែលយើងត្រូវបែកគ្នាក្រោយហើយថ្លៃ Let's go រាប់មួយពីរបីលែងដៃបងហើយនឹងស្រីដើរផ្លូវរៀងខ្លួនអត់សូមកុំឲ្យមានក្រោយណាអូនមិនចង់ឲ្យស្គាល់ណាគាត់ក៏ប៉ុងតែឡើងរួមដូចគ្នាចា៎គាត់តែចង្វាក់ឥឡូវយើងបន្តជាមួយនឹងបទចម្រៀងជាបន្ត